អូនេះឆាពួយរសជាតិដំឡូងស្វាយបងប្អូនមានលក់នៅតូបឆាពួយសុខភាពបងប្អូនទីតាំងនៅលើផ្លូវអង្គតាមិញផ្លូវ2004ណាបងប្អូនចាបត់ពីតេឡាដល់ stop អង្គតាមិញបត់មកខាងតេឡាខ្មែរបងប្អូនបើជិះពីណូតព្រិចមកបត់ស្ដាំបើជិះពីប្រទេសតាហ៊ានមកបត់ឆ្វេងណាបងប្អូនជិះមកត្រង់មកប្រហែល150ម៉ែត្រអីឃើញតូបឆាពួយយើងនៅស្ដាំដៃហើយគឺជាប់នឹងសាលាអាមេរិកកាំងតែម្ដងបងប្អូនចារោស្វាយក៏មានដែរថ្ងៃនេះហើយសម្រាប់ថ្ងៃបុណ្យសិទ្ធិនារីនេះផងដែរគឺយើងមាន promotion 2ខាង1បងប្អូនកុំភ្លេចមកសាក់ជាមួយរសជាតិឆាពួយសុខភាពយើងទាំងអស់គ្នាហឹមហើយបងប្អូនអត់ទៅផ្អែមទេបងប្អូនចង់បានផ្អែមក៏បានដែរអាចប្រាប់យើងបានយើងដាក់តាមចំណង់ចំណូលចិត្តចឹងអ្នកចង់ផ្អែមយើងអាចផ្អែមមកអ្នកអត់សូវចូលចិត្តផ្អែមអីចាអូល្មមអត់ផ្អែមទេបងប្អូនប្រងស្វាយដល់គោជ្រពួយមិនថាញ៉ាំបឺតដោយអាសាច់ដឡងហ្នឹងមកអូយឆ្ងាញ់មែនទែនបងប្អូនអាចអញ្ជើញមកសាកបានថ្ងៃនេះមាន promotion តែមួយថ្ងៃហ្នឹងឯណាបងប្អូនអូយឆ្ងាញ់មែនទែនដឡងស្វាយមួយនេះដោះគោជ្រពួយឆ្ងាញ់ណាស់បងប្អូនអើយកែវធំពេកគឺចឹងរត់ទៅជួយអត់ឃើញបងប្អូនទីកាត់នឹងអីអាចចូលសាកបានណាចានៅម្ដុំអង្គតាមិញចិត្តបាលីសណាបងប្អូនទៀតណាខ្លាចថាវាត្រូវចិត្តគ្នាដល់ថ្នាក់នេះហើយចំពោះសុខភាពខាងយើងខ្ញុំក៏មានបោះដុំលក់រាយផ្ញើបាន25ខែព្រឹកផ្ញើបាន25ខែក្រមផងដែរបងប្អូនចាអរគុណ។